បាទសូមគោរពនឹងជំរាបសួរបាទឥឡូវវិលត្រឡប់មកវិញជួបជាមួយខ្ញុំបាទពូត្រូលបាទអាយយើងមកលេងផាប់ជីបាទអូខេបាទមករយៈនេះសារវិលបន្តិចបងប្អូនហើយអញ្ចឹងក៏សូមបានរីងហ្នឹងបាទឥឡូវយើងឆ្លៀតពេលបាទដើម្បីមកលេងហ្គេមជូនបងប្អូនទាំងអស់គ្នាបាទហើយដើម្បីឲ្យទស្សនាបាទឲ្យទស្សនាឲ្យឆ្ងាញ់ភ្នែកតែម្ដងបាទហើយថ្ងៃនេះគឺយើងលេងសូឡូបាទអូខេតាអូខេបាទឥឡូវបានកភ្លើងអូអានោះអាកភ្លើងខ្លីអានោះបាញ់កែបក៏ងាប់ហើយបាទអាហ្នឹងបានយកបដោះកុយទេបាទអូខេអូបាទចុះមកដល់ឆែបអូយ៉ាងម៉េចហើយប្រូអើយស្លាប់មួយបាត់ទៅហើយបង្គុលសស្លាប់ក្នុងទឹកទី1បាទបាទហើយសម្រាប់បងប្អូនដែលកំពុងឲ្យទស្សនាវីដេអូនេះឬដែលអត់បានទស្សនាក៏ដោយបាទសូមកុំភ្លេចចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីថ្មីតែម្ដងបាទហើយទៅពេលដែលខ្ញុំផុសភ្លុគឺស្ទុះចូលក្នុងសាប់បងប្អូនទាំងអស់គ្នាចុចក្នុងឆែកបងមួយទៀតអូអូយ2គីលបាត់ទៅហើយបងប្អូនអើយអូខេបាទឥឡូវយើងមកដើររើសមើលកន្លោមមានលីអូមានអីចឹងណាយើងក៏អាយ៉ាឃើញថាគ្មានលីអូទេមានតែកំភ្លើងហើយក្របគឺស៊ីមិនកើតទេអាហ្នឹងដល់ឥឡូវយើងបន្តដំណើរទៅមុខទៀតបាទជូតទឹកផ្លោកអើជូតទឹកភ្នែកហើយបន្តដំណើរទៅមុខចុះបាទហើយសូមអធិស្ឋានបាទសាតាមារយៈនេះនិយាយវាចេះច្រឡំមាត់រហូតបាទឥឡូវភ្លេចភ្លាំងភ្លេចភ្លាំងបងប្អូនរឿងមកពាន់ឆ្នាំមុនភ្លេចអស់លីអញ្ចឹងគ្រប់ចប់គ្រប់ឆែកអូយងាប់បាត់ទៅហើយសង្ស័យបាត់ទេបាញ់ស្រួលយ៉ាងហ្នឹងនោះអានេះមិនដឹងថាបតឬមួយមនុស្សនេះអីបើថាមនុស្សណាព្រោះថាបតណាមានខាបងប្អូនហើយសង្ស័យថាមនុស្សទេបាទអូខេហើយតែមនុស្សក៏មនុស្សបតក៏បតឲ្យតែឃើញបាញ់ចោលទាំងអស់ហ្នឹងអូខេបាទឥឡូវយើងកំពុងដល់រឹសក្របបាទរឹសក្របអីយ៉ាអីយ៉ាឬក្របខាតិចមើលបងប្អូនទុក snap គេអាហ្នឹងទុក snap បាញ់គេស្រួលណាបាញ់ស្រួលឬគេនិយាយថាអាហ្នឹងបាញ់ស្រួលយើងយកប្រពន្ធទៀតតែខ្ញុំនេះគេមិនសូវជឿអូខេឥឡូវយើងដើរចុះដល់ឡើងនៅផ្ទះនេះផ្ទះដែលបាទវិលចុះវិលឡើងអូខេឥឡូវយើងបានមីនទៀតបងប្អូនអើយមិនធម្មតាបានមីនទៀតអូខេឥឡូវគឺយើងបានឆ្នាំក៏ដូចជាមួកកាពីបាទមួកនេះគឺពាក់នេះយទៅមិនកាពីក្បាលបាទមួកនេះគឺកាពីកុំឲ្យភ្លេចចាប់បានកាលណាដែលយើងមកលេងផាប់ជីក៏ដោយបាទបងប្អូនថ្ងៃមុនលេងភ្លេចពាក់មកបងប្អូនអើយព្រលិះចាប់អស់ហ្មងជាង 30,000 គេថាយើងលេងផាប់ជិះពាក់មកគាត់ភាពចំក្ដោបឆែបអូបាត់ទៅហើយប្រូអាចស្រ័យផងញាក់ព្រឺតែម្ដងអ្ហ៎មិញអូខេឥឡូវបានមីនទៀតបាទដូចនេះសៃជាមួយនឹងអាក្របបែកអញ្ចឹងតែបាទអូខេចំក្ដោបឆែបអូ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 5ឈៀលទៅហើយបងប្អូនអើយអាចស្រ័យប្រូអាចចូលយកចំក្ដោបឆែបអូយអេមកឃើញទៀតទៅហើយឥឡូវគឺយើងសង្ងំយកពឹសតិចបានហើយយើងសង្ងំយកហ្នឹងមិនយកច្រើនទេយកមាសយកពេជ្រអីក៏យកចាយមិនកើតទេនៅផាប់ជីបងប្អូនអើយយកបានតែឆ្នាំពេទ្យយកគាត់ក៏ភ្លើងនៅយើងគ្រាប់បែកអីយកទៅហើយគឺក៏គ្មានត្រីខមានមីកំប៉ុងដែរជួនអីទៅមកថ្ងៃខ្លះមកបាញ់ផាប់ជីទៅដាច់បាយទៅអត់មានអីស៊ីបងប្អូនផឹកអាទឹកអាទឹកសមុទ្រជុំក្នុងឆែបនោះមួយទៀតបាទបងប្អូនអើយ7គីលទៅហើយអូខេឥឡូវឃើញថាឥឡូវនៅផាប់ជីភ្លៀងទៀតហើយបងប្អូនអើយឲ្យលេងឲ្យអ្នកទាំងអស់គ្នាកំពុងមើលនៅហ្នឹងមានភ្លៀងអត់ផាប់ជីភ្លៀងរងថ្ងៃទេម្ដងបាទផ្ទះបាញ់កាច់ឯងផ្ទះពាកទាំងតែអានេះអត់មានលឺសុព្រីអានេះដឹងទាំងយកមក
ពេលខ្លះភ្ញាក់ដែរតាដាក់កាសហើយទៅពេលកំពុងលេងលេងទៀកអីចុះអស់ម្លឹងអាលីងបហងអីយ៉ាអូយបាក់ជើងអូយអល់យោអូយបាក់ជើងឃើញលីអូទៀតអូខេខមែនស្អីទីបងប្អូនអើយបាទណារបស់ណាដែលស៊ីមិនកាច់បោះចោលអស់តាមរងយករបស់ណាដែលថាស៊ីមិនកាច់ដូចតែគ្នាហ្នឹងតែបានឈាមបានអីចឹងណាយើងយកការពារខ្លួនឥឡូវគឺយើងផឹកទឹកក្រូចមកកំប៉ុងសិនបាទឲ្យវាមានរសជាតិឈ្ងុយឆ្ងាញ់ឲ្យមានន័យជ្រៅជាងស្រាផែនដីទៅទៀតបាទអីពេលណាដែលយើងហត់ឲ្យយើងផឹកទឹកអូនយើងញ៉ាំទឹកញ៉ាំអីតិចតួចទៅបាទអីដើម្បីឲ្យការបាញ់របស់យើងហ្នឹងគឺកាន់តែខ្លាំងបាទអីងាប់ហ្នឹងក៏កាន់តែលឿនដែរហេរត់ចុះរលងហត់ហើយអើយខ្ញុំមកដល់បន្ទប់ហ្នឹងកាលប្រហែលជាគេអាប់ដេតដំបូងចូលលេខសាន6ដំបូងមកដល់ភ្ញាក់យពេហ្នឹងភ្ញាក់ឡើងចង់អស់ឡើងអស់ព្រលឹងអាលីងព្រលឹងរត់ចេញពីផ្លោកទៅស៊ីផលិតបាទពងអាលីងម្នាក់ឯងកំពុងស្លងអារម្មណ៍អាកិច្ចគេតែពេលគេឃើញយពេពុំឈោហ្នឹងអីឯងញាប់ឡោកអាលីងឯងបងអូនអើយអីតែពេលស្រីស្រីឮសាត់ក៏តបក៏សួរវិញថាចុះផ្លោកបងឯងក៏ប្រកែងញាប់លេះបងអើយហើយជាធម្មតាមនុស្សប្រុសតែភ័យតិចគឺញាប់ដល់ផ្លោកឯងបាទហើយស្រីស្រីគឺគ្មានថ្ងៃយល់ទេបាទហើយមានតែប្រុសប្រុសគ្នាយើងមិនយល់ថាវាញាប់ផ្លោករបៀបមិនអីយ៉ាអីយ៉ាយើងឃើញដានជើងមួយបងប្អូនមិនអីទេអាពេហ្នឹងទីទៀតងាស់ឯងបងប្អូនឲ្យតែឃើញលឺដានជើងនឹងងាប់ងាប់ងាប់ចាំមើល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 អីយ៉ូងាប់ងាប់មែនបងប្អូនឃើញទេប៉ុន្តែអាចំឡែកមនុស្សងាប់ដល់ផប់ជីងាប់ឯងហុយសែងពណ៌អាពណ៌ខៀវឡើងលើស្ទុយឲ្យតាមនឹងងាប់មែនតើអីយ៉ាអីចុះចុះអីយ៉ាគ្នាវាគ្នាបងប្អូនអើយ sorry bro អើយធ្វើមិនហ្នឹងវាថានេះសៃយើងវាដូចថាវាអស់ត្រមនឹងទៅហើយបាទហើយយើងបាញ់ទៅមុខទៀតក៏គ្មានន័យដែរមិនដឹងថាធ្វើមិនហ្នឹង bro អើយគិតព្រួយអាកម្មៈហ្នឹងកម្មផលហ៎ bro បើតែយើងគិតតាមពីធម៌ព្រះអញ្ចឹងណាបើថាកម្មៈកម្មៈហ្នឹងក៏ប្រែថាអំពើបាទហើយបើថាយើងប្រែជាធម្មតាទីកម្មាស់កម្មាហ្នឹងគឺថាឡានដឹកដីបាទហ្នឹងហើយហើយចាំអោយទាំងអស់គ្នាប្រហែលជាយល់ហើយបាទជាពិសេសគឺអ្នកដែលរៀនធម៌ហើយរៀនផប់ឈីទីខ្ញុំហ្នឹងគឺឆាប់យល់ហើយបាទអាយ៉ាបងសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំផុសចឹងសូមកុំភ្លេចឲ្យមេដៃមកហើយយកអាមេដៃហ្នឹងគឺយើងយកមកដាំទឹកផឹកមកកើតបងប្អូនតែវាជាការគ្រប់គ្រងក៏ដូចជាការលើកទឹកចិត្តចឹងយទៅ channel នេះវាមិនទាន់ថាធ្វើទៅវាបានលុយបងប្អូនចឹងខ្ញុំមកជាព្យាយាមផុសទៅដើម្បីចែកជូនបងប្អូនទស្សនាទាំងអស់គ្នាចឹងណាចឹងក៏មិនអីទេយើងជួយថាដាក់ដៃមួយចឹងដើម្បីថាបងប្អូនហ្នឹងដូចចង់ទៅថាវីដេអូហ្នឹងមានអ្នកចូលចិត្តប្រមាណអញ្ចឹងណាដូចជាមានអ្នកមិនពេញចិត្តគាត់ dislike មើលទៅបាទអត់មានតែមានបញ្ហាទេបងចង់បងប្អូនចង់ like ឬមួយ dislike វាជារឿងជាសិទ្ធិរបស់បងប្អូនដែរបាទហើយខ្ញុំគ្រាន់តែជាអ្នកធ្វើវីដេអូធម្មតាអញ្ចឹងណាអូខេបាទឥឡូវយើងកំពុងតាមមើលបាទតាមមើលមិញនៅក្នុងផ្ទះហ្នឹងតាប៉ិតអាយ៉ាយ៉ាយ៉ាគេគេគេអាប៉េមកគេគេគេញ៉ៃ33333រកបាញ់វាមិនទាន់បងអូនអូខេឥឡូវយើងខ្ញុំសន្យាថាបាញ់អាមួយហ្នឹងឲ្យទាល់តែបានតែម្ដងបាទអូខេអូខេអូខេនៅស្គាមមកស្គាមឥឡូវយើងលឺដានជើងហើយយើងឃើញដានជើងវាច្បាស់ចេះឃើញហើយ
មិនអីបងអូនងាប់អាពេកហ្នឹងងាប់តែឡើយបងអូនចាំមើលចាំមើលអាយ៉ាអាយ៉ាអាយ៉ានៅក្បែរក្បែរជឿថាមិនដឹងពួនហើយគេអានសោះឲ្យពួនចាប់កែបហ្នឹងគឺមិនអូខេអាយ៉ាអត់ឃើញវាបងអាយ៉ាឥឡូវយើងផឹកទឹកក្រូចមួយសិនបាទកុំឲ្យហត់ដើម្បីឲ្យកម្លាំងយើងមាំមុនកាន់តែខ្លាំងយើងបាញ់ឲ្យកាន់តែខ្លាំងឡើងអូខេបាទឥឡូវអត់គេអាប់កាច់នឹងចេញមកទេបងអូនអើយឥឡូវអាចចុះបាញ់យកតែម្ដងអីអូអូអូអីយ៉ាត្រូវតោរបស់យើងខ្លះបងអូនត្រូវរបស់យើងខ្លះអីយ៉ាកុំលុតកុំលុតអូម៉ៃកອດហេសូរីផងប្រូអើយធ្វើមិនទេហើយអាហ្នឹងវាម្ដងគេម្ដងយើងទេប្រូអើយជួងកាលប្រូបាញ់ខ្ញុំងាប់ជួនឯងខ្ញុំបាញ់ប្រូងាប់ទៅហើយធ្វើមិនស៊ូមស៊ីផ្លោកទេបងប្អូនអើយអាស៊ូមហ្នឹងវាអត់កាងគេធ្វើតែម្ដងបាទវាដាល់តាវាដាល់ណល់ដឹងថាឃើញគេបាញ់គ្នាហ្នឹងវាស៊ូមកចូលទូចទៅទូចទៅហើយបើយើងមិនតាមគាត់ទេគឺយើងងាប់តែម្ដងបាទអានដាក់ឈាមគឺចូលលែងបានហើយបងប្អូនអើយអានឹងថាទេវអិនក៏ជួយមិនទាន់ដែរអាយ៉ាអាយ៉ាអាយ៉ោអុយនោះអាយ៉ោអុយនោះអូអាណាប្រូយលេងថ្នមថ្នមប្រូក៏លេងបាញ់ចំចំពេកអូយបីគ្រាប់ទៅហើយអាយ៉ាມັນការំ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 ការការអាឡូយើងអង្គុយដាក់ឈាមមួយសិនកាយកាយអាប្រូប្រូយើងបាញ់រត់តែប្លោកគេបងប្អូនអើយអាយ៉ាយើងមើលរមុខប្រូបន្តិចមើលអាយ៉ាអាយ៉ាអាយ៉ាពីតំដាប់គៀលបងប្អូនអាយ៉ាអាយ៉ាចិត្តងប់ចិត្តងប់ចិត្តងប់ចុះស៊ូមនោះឆ្ងាយមែនអូមិនកើតទេបងប្អូននៅសល់តែម្នាក់ទៀតអូអត់កើតទេស៊ូមទីអូចាប់ឲ្យបងប្អូនអើយខ្ញុំដល់តែងប់ទាំងហ្នឹងងប់ងប់ចង់ស៊ូមហ្មងស៊ូមហ្មងអឺ What the fuck fuck you bitch